តោះតោះសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ការឲ្យតម្រុយនៅថ្ងៃទី4ខែ5ឆ្នាំ2021បងប្អូនអរគ្នាពីខ្ញុំបាទហើយមុននឹងចូលការឲ្យតម្រុយនៅថ្ងៃនេះគឺ admin សូមចិត្តបងប្អូនអរគ្នាឲ្យចុច Subscribe ម្នាក់មួយម្នាក់មួយណាបងប្អូនអរគ្នាដើម្បីទទួលបានការឲ្យតម្រុយជាប្រចាំថ្ងៃទាំងអស់គ្នាហើយយើងកុំអាលខាតពេលវេលាយូរយើងនឹងមកអត់មើលទាំងអស់គ្នាណាបងប្អូនអរគ្នាយើងមកអត់មើលតម្រុយនៅថ្ងៃទី3ខែ5ណាបងប្អូន តោះហើយនេះគឺជាលេខនៅថ្ងៃទី3ខែ5ឆ្នាំ2026ដែល admin បានដាក់ឲ្យណាបងប្អូនអរគ្នាហើយយើងនឹងមកមើលលេខទាំងអស់គ្នាយើងនឹងមកមើលលេខដែលយើងត្រូវទៀងទាត់ទាំងអស់គ្នាបងប្អូនតោះហើយនេះគឺជាលេខដែលចេញណាបងប្អូនលេខម៉ោង4:30នាទីឆ្នោតយួនហើយយើងនឹងមកមើលទាំងអស់គ្នាថាយើងបានអីខ្លះបងប្អូនអឺ admin មើលសិនទេបងប្អូន ដល់កបងប្អូននេះគឺយើងអត់បានត្រូវអីសោះបងប្អូននេះអឺវាពិបាកដែរបងប្អូននេះ admin ឲ្យ3លេខទៅចេញ9 684វាចេញ694ឯណាបងប្អូននេះ964ខុសមួយលេខបងប្អូននេះបើថាលេខ8វិញគឺយើងចូលគ្រប់ទឹកក៏បាត់ហើយបងប្អូននេះយើងចូលគ្រប់ទឹកហើយចំណែកលេខផ្សេងផ្សេងទៅគឺយើងអត់មានទេបងប្អូននេះអឺដល់កបងប្អូននេះយើងអត់បានចូលទេ ម៉ោង4:30នាទីរបស់យើងគឺយើងអត់បានចូលទេបងប្អូនអូអាជាស្រ័យបងប្អូនអរគ្នាអែមីនភ្លេចមើលណាបងប្អូនអរគ្នាយើងយើងបានចូល54ប៉ុស្តិ៍ A ណាបងប្អូនអរគ្នាយើងបានចូល54ប៉ុស្តិ៍ A អូយបែខ្លះហ្នឹងក៏យើងអាចត្រូវបានមួយលេខដែរបងប្អូនយើងត្រូវអាចបានមួយលេខប៉ុស្តិ៍ A ដែរអេមីនភ្លេចមើលអាជាស្រ័យផងបងប្អូនអរគ្នាអើយពួកអីអេមីនស្មានថាបានត្រូវទេគឺយើងចូល54ប៉ុស្តិ៍ A ណាបងប្អូនអរគ្នាយើងចូល54ប៉ុស្តិ៍ A ហើយតោះយើងនឹងមកមើលមក6:30នាទីរបស់យើងទាំងអស់គ្នាលទ្ធផលឆ្នោតយើងមក6:30នាទីដែលទៅទៅចេញថ្មីថ្មីយើងណាបងប្អូនអរគ្នាតោះយើងនឹងមកមើលទាំងអស់គ្នាថាយើងបានចូលអីខ្លះបងប្អូនហើយមក6:30នាទីរបស់យើងក៏យើងបានចូលទៅអូខ្ទង់ទេបងប្អូនអរគ្នាយើងចូលទៅអូខ្ទង់ទេយើងចូលអូខ្ទង់ហូប2ប៉ុស្តិ៍បងប្អូនអរគ្នាយើងចូលអូខ្ទង់ហូប2ប៉ុស្តិ៍ហើយលេខផ្សេងផ្សេងទៀតគឺយើងអត់ចូលទេបងប្អូនអរគ្នាអត់មានសុំមើលតិចសិនកន្លោថាលេខយើងមានលេខអីចូលខ្លះបងប្អូនអីយ៉ាបងប្អូនអេអេដមីនបិចលេខមើលអត់ចេញអញ្ចឹងបងប្អូនអរគ្នានេះបងប្អូនអរគ្នា admin ឲ្យ926វាចេញ296គុណបងប្អូនអរគ្នាគឺយើងបានចូលណាបងប្អូនគឺយើងបានចូលប៉ុស្តិ៍ D 3គ្រាប់ណាបងប្អូនអរគ្នាយើងចូល3គ្រាប់ដល់កបងប្អូនអរគ្នាយើងចូល926ហើយបងប្អូនតោះហើយមីនក៏សូមចូលរួមត្រេកអរផងសម្រាប់បងប្អូនអ្នកដែលបានចាក់ឆ្នោតយកមក6:30នាទីបងប្អូនអរគ្នាដែលយកលេខតម្រុយពី admin ទៅបងប្អូនហើយយើងនឹងមើលលេខផ្សេងទៀតចាំមើលយើងត្រូវបានខ្លះអត់យើងត្រូវបានអីទៀតដល់បងប្អូនតោះអូបងប្អូនអរគ្នា admin អត់684វាឆាស់ចេញ6 964អីណាបងប្អូនយើង admin ឲ្យ684វាចេញ694បងប្អូន964 694យើងចិត្តត្រូវមួយលេខទៀតណាបងប្អូនអរគ្នាចិត្តត្រូវមួយលេខទៀតហើយវាពិបាកដែរណាបងប្អូនអរគ្នាដោយសារអីដោយសារតែយើងឆាស់ឆាស់រហូតបងប្អូនអរគ្នាយើងឆាស់ឆាស់រហូតបងប្អូនតោះដល់កបងប្អូនអរគ្នា admin មើលដល់ពេលខ្លះណាក៏ស្ដាយដែរណាបងប្អូនត្រែងលោកបានចូល3លេខ2ប៉ុស្តិ៍បងប្អូនតែយើងចូលបានតែ1ប៉ុស្តិ៍ទេយ៉ាងហោចណាស់ក៏យើងបានចូលបានច្រើនដែរតាមបងប្អូនយ៉ាងហោចណាស់ក៏យើងបានចូលដែរបងប្អូនពេលខ្លះណាគឺយើងអត់ចូលសោះគឺយើងពិបាកចិត្តដល់កបងប្អូនអរគ្នាតោះយើងនៅមកមើលលេខទាំងអស់គ្នាបងប្អូនសម្រាប់លេខដែល admin បានដាក់ឲ្យយើងមើលតិចសិនណាបងប្អូនអរគ្នាហើយនេះគឺជាថ្ងៃទី4ថ្ងៃទី4ខែ5ឆ្នាំ2026បងប្អូនអរគ្នាហើយលេខរបស់យើងយើងនឹងមកមើលទាំងអស់គ្នាបងប្អូនតោះតោះតោះ admin សុំសេតិចសិនណាបងប្អូនតោះលេខអូរបស់យើងគឺយើងមានអូខ្ទង់7ហើយនិងអូខ្ទង់8បងប្អូនអរគ្នាយើងមានអូខ្ទង់7ហើយនិងអូខ្ទង់8ហើយលេខហ្នឹងគឺយើងលេខចាក់ A B C D ណាបងប្អូនអរគ្នាយើងចាក់ B C D តែយើងចាក់ B C D រួចហើយយើងរក A ក៏បានដែរបងប្អូនអរគ្នាយើងរក A ខ្លះខ្លះក៏បានដែរបងប្អូនលេខអូយើងហ្នឹងគឺយើងលេខចាក់បាន A B C D ហើយនិង A ដល់ផងដែរបងប្អូន ហើយចុះលេខធំរបស់យើង admin សុំទេតិចសិនណាបងប្អូនគ្នាមុននឹងបង្ហាញទៅកាន់បងប្អូនគ្នាបងប្អូនតោះលេខធំរបស់យើងគឺយើងមាន138បងប្អូនគឺយើងមាន138ហើយនិង927បងប្អូន138 927ហើយមានក៏សូមអធិស្ឋានបងដែរសម្រាប់តែរំខានរំខានណាបងប្អូនហើយយើងមាន138 927ហើយលេខ3លេខហ្នឹងក៏យើងលេងកូនហ្នឹងណាបងប្អូនអានេះយើងលេងកូន100 200អីទៅបងប្អូនបើសិនជាបងប្អូនអត់លេងកូនទេខ្លាញ់រត់ពេលណាយើងលទ្ធផលរបស់យើងគឺយើងចេញត្រឡប់អីហ្នឹងបងប្អូនអត់បានត្រូវណាបងប្អូនតោះហើយយើងកុំអាខាតពេលច្រើនយើងនឹងមកនិយាយពីលេខតូចទាំងអស់គ្នាបងប្អូនអរគ្នាលេខតូចរបស់យើងគឺយើងចាំផ្លែបងប្អូនអរគ្នាតោះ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 លេខតូចរបស់យើងគឺយើងចេញមកណាបងប្អូនអរគ្នាគឺយើងចេញមក9275 9275 8237បងប្អូនអរគ្នា9275 8237ហើយពីរលេខនេះគឺយើងអាចលេងបានលេងបានបាច់គុណបាច់អីក៏បានដែរបងប្អូនអរគ្នាបើសិនជារឿងលេខគុណក៏លេខគុណបានដែរបងប្អូនអរគ្នាអត់មានអបខំអីទេបងប្អូនតែបើបងប្អូនលេងពីរលេខហ្នឹងទៅអែមានថាបាច់គុណក៏បានដែរបងប្អូនអរគ្នាដូចខុសពី3លេខណាបងប្អូនអរគ្នា3លេខរបស់យើងក៏យើងលេងគុណទៅបងប្អូនអរគ្នា100 200ក្តីបងប្អូនលេងកូនណាបងប្អូនអរគ្នាដើម្បីអីដើម្បីឲ្យឱកាសឈ្នះយើងកាន់តែច្រើនណាបងប្អូនតោះហើយលទ្ធផលហើយការឲ្យតម្រុយនឹងថ្ងៃនេះគឺ admin សូមឲ្យបងប្អូនអរគ្នាលេងម៉ោង4:30នាទីដល់ម៉ោង6:30នាទីណាបងប្អូនអរគ្នាព្រោះអីលេខហ្នឹងគឺជាលេខដែល admin គិតថាអាចនឹងចេញម៉ោង4ដល់ម៉ោង6:30នាទីបងប្អូនអរគ្នាយើងចាំអត់មើលទាំងអស់គ្នានៅថ្ងៃស្អែកៗទាំងអស់គ្នាមានក៏សូមអរគុណច្រើនមកដែរសម្រាប់បងប្អូនអ្នកដែលចូលមើលចូលទស្សនាការឲ្យតម្រុយជារៀងរាល់ថ្ងៃហើយមានសូមអរគុណច្រើនមែនទែនហើយសម្រាប់បងប្អូនអ្នកដែលមិនទាន់ចុច Subscribe អីទេចុច Subscribe ឲ្យហើយហើយណាបងប្អូនណាគ្នាដើម្បីទទួលបានការឲ្យតម្រុយជាប្រចាំថ្ងៃហើយយើងនឹងមកអូតថ្ងៃស្អែកទាំងអស់គ្នាយើងនឹងជួបគ្នាថ្ងៃស្អែកទាំងអស់គ្នាបងប្អូនហើយមានសូមអរគុណច្រើន។